ទៀតពីគូសម្រាប់ការប្រកួតខ្សែក្រវ៉ាត់ហ្នឹងគឺសម្រាប់មួយសប្តាហ៍ដោយសារយើងផុតជុំបាទអញ្ចឹងយើងប្រកួតនៅក្នុងសប្តាហ៍ក្រោយបាទពីគូថ្ងៃនេះច័ន្ទចម្រើនប៉ះជាមួយនឹងបាទឈ្មោះភេទនេះឯងហើយមកគូទៀតហ្នឹងគឺច័ន្ទមូលៀបបាទច័ន្ទមូលៀបគេប៉ះជាមួយនឹងខំភេទបាទវ៉សុងណឿនគូក្រោយតែច័ន្ទចម្រើននេះបាត់មួយរយៈណាអត់បាត់មួយរយៈនៅសង្វៀនបាយ័នបាទគេសម្រាប់កំដឹងបាទថ្ងៃនេះគឺមានមុខនៅសង្វៀនគូបតាបាទប្រកួតជាមួយកីឡាករថៃស្មុកភេទនេះបាទស្មុកភេទនេះគឺថ្មីជ្រើងតែម្ដងបាទតែហៅថាមន់ថ្មីអឺពូដែរបាទ 1.77 បាទចម្រើនដល់ 1.72 បាត់វិសោហ្នឹងក៏លើសចម្រើនដែរ69ដុនលើសង្វៀនមង្គលគៀវបាទ69គេឈ្នះ51ហើយចម្រើន59ឈ្នះ40បាទហើយព្រោះដៃគូឆ្លំណាស់ប្រហែលប្រហែលរៀងទេ16ដង115ដងកាត់ក្តីដោយលោកអាញាកដាទេពស៊ីវុធានាំបញ្ជូនដោយគូបូតាខ្លាំងពេញកម្លាំងបាទអាញាកដាបាទប្រមានមួយហើយថាឲ្យប្រកួតបាទហើយពីច្រើនកីឡាករទឹកទី1មិនសូវបញ្ចេញទេបាទច្រើនតែទឹកទី2ថ្ងៃនេះពីគូបាទមិត្តភាពជាតិឆ្លប់ទឹក2បាទគូទី1ឆ្លប់ទឹក1គូទី2ឆ្លប់ទឹក2ចាំមើលគូទី3អន្តរជាតិនេះអាយ៉ាស្វាគមន៍ម្ដាយឆ្វេងចូលផ្ពាល់ឆ្វេងរបស់ចម្រើនមួយគូអសំដែរម្ដាយឆ្វេងរបស់ស្មុកភេទនេះមកជើងស្ដាំរបស់ចម្រើនចម្រើនក្ហមសបល់ស្អែមណាប្រជាជាតិកម្ពុជាសនិកជនបាទហើយខៀវគឺប្រជាជាតិថៃ1 2ទាត់ឆ្វេងមួយចម្រើនស្មុកភេទនៅតែប្រកាន់គោចំហធម្មតាអត់បញ្ហាទេទាត់ក្រោមរបស់ស្មុកភេទមកជើងឆ្វេងកាប់ចានបាទជាប់ខំមួយគាត់មកជើងឆ្វេងមួយទៀតបាទរបស់ស្មុកភេទចំស្មាខាងស្ដាំរបស់ចម្រើនលន់សូលឺផែអត់អីទេទៅលោស្ដាំចម្រើនក្រួយខៅស្ដាំមួយអត់ចំទាត់មកជើងឆ្វេងវាយមកដៃឆ្វេងអីយ៉ាអូយធ្ងន់បាទធ្ងន់ធ្ងន់របស់គេមែនណាស្មុកភេទណាបាទមកជើងឆ្វេងមកដៃឆ្វេងរបស់ស្មុកភេទម្បែងមិននេះគឺចំគោលដៅល្អណាស់ចម្រើនបាទតើអត់ប្រយ័ត្នទេបើកឲ្យចូលពេញពេញអាចនឹងសន្លប់ណាកុំលេងសើចទាត់មកជើងឆ្វេងរបស់ចម្រើនទាត់មកជើងឆ្វេងសងរបស់ស្មុកភេទមកវិញបាទស្មុកភេទនេះមួយមួយទេទស្សនវិកជនតែធ្ងន់ណាស់ចម្រើនថយចប់ទឹកទី1ទឹកទី2ស្មុកភេទ Round 2ស្មុកភេទ5ញីស៊ីផងបាទអ្នកប្រដាល់មកពីខេត្តបរិរមហើយប៉ះជាមួយច័ន្ទចម្រើនអ្នកបាត់ដបងថ្មគោលឥឡូវយើងទស្សនាទឹកទី2អានេះមិត្តភាពពេញទៅផងហើយច័ន្ទចម្រើនបាត់ពីសោត59ប្រកួតបាទឆ្មាភេទបាទឈ្មោះភេទមែនឈ្មោះមិនឈ្មោះភេទបាទស្មុកភេទបាទឈ្មោះភេទគឺបាត់ពីសោត69បាទលើច័ន្ទចម្រើន10ដងទេពស៊ីវថាអ្នកដឹកនាំការប្រកួតឈ្មោះពេតចាក់ជើងអាញាកដាបបាយមួយសិនហើយវាយទឹកទី2បន្តទៀតដើមទឹកសល់73នាទីពេញវាយសบายណាស់ប៉ានេះបាទចានចម្រើនតតជើងឆ្វេងឈ្មោះពេតនៅតែចលោមើលអាកាសប្រកកីឡាករថៃឲ្យតែមកវាយសុខស្មាគឺគេមិនសូវសម្រុកទឹកទី1ទី2អត់សម្រុកទេបាទគេមិនស្គាល់មានព្រៀបបាទប៉ុន្តែទឹកទី3ទី4គឺសម្រុកហើយបាទតែមកគេមានព្រៀបគឺថាដើមទឹកតែគេមានព្រៀបតិចគឺសម្រុកយកសម្រុកតែម្ដងបាទគេមិនគេចាប់មើលយើងដែរបាទគេមិនផ្ដល់ឱកាសហើយទេប៉ុន្តែមកទឹកទី3ទី4គឺគេមិនហ៊ានយកហើយច្រើនគេដល់ហើយបាទប្រកកីឡាករខ្មែរយើងបើសិនជាមានឱកាសវាយតែទឹកទី1ទៅទៅតែមកបាទបាទទៅតាមតាណាតណីវាដល់អាអួយជើងចលោសិនចម្រើននៅតាណាចូលបាទចំហុកភេទបោះជើងស្ដាប់មួយលាន់ស្រុកបាត់ចម្រើននៅតាណាចូលបាទអួយជើងស្ដាប់ចំហុកភេទបាទដូចចំហោបងប្អូនទាំងពីរអួយជើងស្ដាប់ចំហុកភេទឆ្វេងចម្រើនបាទឈ្មោះភេទគេទាត់ស្ដាំចម្រើនគេទាត់ឆ្វេងជង្គង់ទៅជាមួយបាទសន្ទុះកៃឆ្វេងឈ្មោះភេទទៅបាត់ហើយអូយបាទហើយអត់ប្រយ័ត្នអត់បានទេបាល់ល្អណាស់មិញនេះស្មុកភេទនេះមួយមួយធ្ងន់ណាស់បាទភេទ5បាត់កៃឆ្វេងមិញជាប់វិញកំហឹងរបស់នេះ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 កៃឆ្វេងអូយ9សន្ទ
ยอดนักปิงปิงตรงมาเจ๋งสัญญาประกาศหนุมานเลยจะหนุมานชิบกเพชรเลยจะหานเลยจะชิบกเพชรมาเกออชาไม่แต่ชิบกเพชรนี่ไก่มาแต่ปั่นนักปาดกูโกงจมวยเชิงคลังเชิงคลังเลยบ้านนะโอ้ยหกสิบกิโลกรัมปาดจมวยเนี่ยนะคลาสสองบ้านมีจานบ้านมีจานได้เนี่ยคลาสสองจมวยมือบ้านบ้านหกสิบกิโลยืมกับบ้านรู้แล้วนะบ้านบ้านหกใบชิบุ้นลายจัตราหกใบหกครั้งนั่งอัตราละโมจัตราแล้วหกใบกระลาบัดหกใบกระลาบัดลายจัตราละโมไม่ชิบกเพชรนี่บ้านมันแต่ลายจัตราเกตผลปัจจัยละอ้อมแม่ชิบกเพชรนี่บอกโอนเบอร์ดูพิมพ์อยู่ยืนนี่บอดไก่ต้องหูบ้านปิงเป็นแมนเตนกับจังก็สำนางนะบาดจำเกียมวีดเกียมอ้อยไหมนี่บ้าโอ้แน่บ้าตักปีปีนะบอกโอดใบกู้แต่เฮ้ยยังไงนี่บ้านตักปีตักนี่บ้ามาไว้ใบกู้ไว้ตักเร็วคิวกีฬากอดชามวยเพลงฟรานมาไพ่ประมวยทีนี้กีฬากอดบังโกกระห้องด้านกีฬากอดบังโกกระห้องสำหรับนักลงตักตีปีบ้าสาหัสแมนบ้า